ម៉ែអញងាប់មួយប្រពន្ធទៀតហើយអើយមកគុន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 ឡើងមកគុនឡើងអឺនេះនេះកាន់កាន់កាន់អឺអឺអឺ អឺបងហើយមិញមកកប៉ុកបាញ់ហ្នឹងចឹង បាទអឺ អេ អូដេនទាញកពុកពេញហ្នឹងចឹងកូន ហើយមិញងាប់ហើយកប៉ុកបាញ់ហ្នឹងអូនមិនដែលបរៀនកូនឲ្យចេះទាញកប៉ុកចឹងណាបាយបង ហឹមបងចេញពីបន្ទប់ទឹកមិញអូនកូនទាញច្បាស់កន្លែងនេះ បាយច្បាស់ណាកូន កូនវាទាញវាទាញ កូនណាអូនចេះបរៀនវាមិនដែលចេះឲ្យទាញអីបើបោះផ្ដេសដែរនេះក្រូចទាំងអីម៉ៃមកវាស្ដាចេះញ៉ាំស្អីវា ហើយបងមិនដឹងបើចេញពីបន្ទប់ទឹកមកឃើញកពុកពេញហ្នឹងហ្នឹងហើយមានអាកូនណាគេទៀត ឥឡូវកូនណាណា អឺ ហើយកូនក ូនហ្នឹងឯង ទាញចឹងកូនណា កូនទាញកពុកពេញហ្នឹងទាំងអស់ឃើញទេ កូនអូនដូចមិនដែលចឹងទេមកម៉ាក់ធៀបចំទុកហ៎ហើយអត់អីទេចឹង អឺ ចាំអូនមើលកាមេរ៉ាវិញច្បាស់ជាង ហ៎ ចាំអូនមើលកាមេរ៉ាវិញច្បាស់ជាងហើយកូនទាញកប៉ុកហើយបងតោះទៅទិញដោះគោកូនអស់ដោះគោហើយនេះ អឺទិញដោះគោឯអូនឯងមើលមើលស្ថានភាពបងអូន ហេស្ថានភាពបងឯងខ្លាំងអីជាងកូននេះសំខាន់កូនឃ្លាននេះអស់ដោះគោអាលីងណា ហើយបើបងឈឺពេញខ្លួនទៅមិនកាត់អូន អេឥឡូវចិត្តអស់អាលីងបងឯងធ្វើម៉េច អឺនេះមិញមកមើលទូរស័ព្ទមិញហ៎ថ្ងៃ21 22 23ខែហ្នឹងណាគេមាន promotion នៅកោះពេជ្រ អូ គេតាំងពីពណ៌កូនក្មេងគេហៅ Black Friday ហ៎អញ្ចឹងចាំថ្ងៃហ្នឹងយកកូនទៅទិញនៅហ្នឹងហ្មងគេមាន promotion ច្រើនណា អញ្ចឹងចាំថ្ងៃហ្នឹងហ្មងអញ្ចឹង អឺចាំថ្ងៃហ្នឹងហ្មងអត់ដល់គោសល់អីដាក់ឲ្យអូនញ៉ាំសិនហ្នឹងបើវាឃ្លាន ហ្នឹងហើយហ្នឹងហើយតោះ ហើយណៃឲ្យបងទៅមិនមើលបងឈឺពេញខ្លួនអូនឯង សំខាន់ឥឡូវកូនឃ្លានហើយណាអូនទៅដោះដោះគោកូន ទៅ សិន ទៅទៅទៅ ទៅទៅកំប៉ុងនៅមានទៀតណាកូនណា មិនឲ្យឈឺពេញខ្លួនហើយ